វិធីងាយៗសម្រាប់ខ្លាញ់ក្បាលពោះត្រឹមតែមួយខែប៉ុណ្ណោះធានាថានឹងមានរាងស្រឡូនចាចឹងបញ្ហាឡើងទម្ងន់ចាដោះក្បាលពោះនេះវាគឺជាក្តីបារម្ភដ៏ធំបំផុតសម្រាប់ស្ត្រីម្ល៉េះហើយបានជាអ្នកទាំងនោះគឺគាត់ព្យាយាមរិះរោគដោយវិធីសាស្ត្រសម្រាប់នឹងគឺគ្រប់បែបយ៉ាងតែម្ដងដោយអ្នកខ្លះព្យាយាមហាត់ប្រាណនិងអ្នកខ្លះទៀតនឹងគឺប្រើផលិតផលផ្សេងៗដែលជួនកាលគឺអាចនាំឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរទៅដល់សុខភាពចាចឹងសម្រាប់អ្វីដែលយើងយកមកប្រើប្រាស់ក្នុងការសម្រាប់ខ្លាញ់ក្បាលពោះនេះគឺទី1ចាគឺក្របជីក្របជី1ស្លាបព្រាបាយចាទឹកក្រូចឆ្មារ1ផ្លែទឹក200មីលីលីត្រទឹកខ្មុំ1ស្លាបព្រាបាយចឹងរបៀបធ្វើវិញគឺយើងត្រាំក្របជីឲ្យបាន1ម៉ោងបន្ទាប់មកគឺស្រង់វាចេញយកវាទៅលាយជាមួយនឹងគ្រឿងផ្សំខាងលើចាដែលមានដូចជាក្រូចឆ្មារទឹកសុទ្ធចាហើយនឹងទឹកខ្មុំឲ្យខ្លាញ់ទៅជាល្បាយតែមួយរួចហើយទទួលទានជារៀងរាល់ព្រឹកប្រសិនបើលោកអ្នកអាចអនុវត្តវិធីចានេះបានរយៈពេល1ខែនោះអ្នកនឹងស្រកក្បាលពោះដូចបំណងលើពីនេះទៅទៀតចាឱសថធម្មជាតិចាក្របជីនិងក្រូចឆ្មានេះគឺអាចជួយបង្ការការឆ្លងជំងឺផ្ដាសាយការកើនឡើងជាតិខ្លាញ់និងការសម្អាតរាងកាយបានយ៉ាងខ្លាំងពូកែប្រសិនបើអ្នកអាចទទួលទានវាបានជារៀងរាល់ថ្ងៃ